មនុស្សជិត200នាក់ស្លាប់ក្នុងគ្រោះរំជួយដីកម្រិត 7.9 Richter នៅទួគីនិងស៊េរីការរំជួយដីដ៏ខ្លាំងកម្រិត 7.9 Richter បានវាយប្រហារភាគខាងត្បូងប្រទេសទួគីនៅព្រឹកថ្ងៃច័ន្ទទី6ខែកុម្ភៈហើយវាបានវាយប្រហារនៅប្រទេសស៊ីមលីបង់និងស៊េរីដែលបណ្ដាលឲ្យរលំអគាររាប់សិបខ្នងនិងមនុស្សរាប់រយនាក់ស្លាប់មជ្ឈមណ្ឌលស្រាវជ្រាវភូមិសាស្ត្រអាល្លឺម៉ង់បានឲ្យដឹងថាការរំជួយដីបានវាយប្រហារនៅជម្រៅ10គីឡូម៉ែត្រក្បែរទីក្រុងខារ៉ាម៉ាន់ម៉ារ៉េសភាគខាងត្បូងប្រទេសទួគីខណៈដែលសេវាត្រួតពិនិត្យរំជួយដី EMSC បានបញ្ជាក់ថាឱកាសនៃហានិភ័យនៃរលកយក្សស៊ូណាមីកំពុងត្រូវបានវាយតម្លៃទីភ្នាក់ងារគ្រោះមហន្តរាយរបស់ប្រទេសទូគីបានបញ្ជាក់ថាមនុស្សចំនួន76នាក់ត្រូវបានសម្លាប់និង440នាក់ទៀតបានរងរបួសខណៈដែលអាជ្ញាធរបានប្រមូលផ្ដុំក្រុមជួយសង្គ្រោះនិងគត់គង់យន្តហោះទៅកាន់តំបន់រងគ្រោះខណៈពេលដែលប្រកាសការជូនដំណឹងកម្រិត4ដែលអំពាវនាវឲ្យមានជំនួយពីអន្តរជាតិយោងតាមសារព័ត៌មាន Reuters នៅទីក្រុង Diyarbakirចម្ងាយ350គីឡូម៉ែត្រពីភាគខាងកើតបានឲ្យដឹងថាការរំជួយនេះមានរយៈពេលប្រហែល1នាទីនិងបានបំបែកបង្អួញប្រព័ន្ធផ្សព្វផ្សាយ TRT និង Habitung បានបង្ហាញរូបភាពនៃមនុស្សបានប្រមូលផ្ដុំគ្នាជុំវិញអគារដែលបានបែកបាក់នៅទីក្រុង Karaman Maras ដើម្បីស្វែងរកអ្នករស់រានមានជីវិតអភិបាលខេន Sanlufa ភាគអាគ្នេយ៍នៃប្រទេសទូគីលោកសាឡាអៃហែនបានរៀបរាប់នៅលើបណ្ដាញសង្គម Twitter ថាការរំជួយដីដ៏ខ្លាំងនេះបានបំផ្លាញអគារនានានិងបានជំរុញឲ្យប្រជាជនផ្លាស់ទីទៅកាន់ទីតាំងដែលមានសុវត្ថិភាពប្រធានកាកបាទក្រហមទូគីបានបញ្ជាក់ថាខ្លួនកំពុងគៀងគរជំនួយសម្រាប់តំបន់នេះខណៈដែលខ្លួនបានទទួលព័ត៌មានអំពីការខូចខាតធ្ងន់ធ្ងរនិងការដួលរលំអគារនិងបានជំរុញឲ្យប្រជាជនជម្លៀសផ្ទះដែលរងការខូចខាតទន្ទឹមនឹងនោះអាជ្ញាធរគ្រប់គ្រងគ្រោះមហន្តរាយនិងគ្រាអាសន្នរបស់ប្រទេសទូគីបានដាក់កម្រិតនៃការរំជួយដីនៅកម្រិត 7.4 នៅជិតទីក្រុងខារ៉ាម៉ាន់ម៉ារ៉េសនិងទីក្រុងហ្គាជិនទីមដែលនៅជិតព្រំដែនស៊េរីប្រព័ន្ធផ្សព្វផ្សាយរដ្ឋស៊េរីបានរាយការណ៍ថាអគារមួយចំនួនធំបានដួលរលំនៅក្នុងខេត្តអាលីប៉ូប្រព័ន្ធផ្សព្វផ្សាយរដ្ឋស៊េរីបានរាយការណ៍ថាមនុស្សជាង100នាក់បានស្លាប់និងរាប់សិបនាក់ត្រូវបានរងរបួសនៅទីនោះដែលភាគច្រើននៅក្នុងខេត្តហាម៉ាអាលីប៉ូនឹងឡាតាគីជាកន្លែងដែលអគារជាច្រើនត្រូវបានដួលរលំស្របពេលដែលអគារជាច្រើននៅក្នុងតំបន់បានរងការខូចខាតរួចហើយនៅក្នុងការប្រយុទ្ធគ្នាក្នុងអំឡុងពេលសង្គ្រាមស៊ីវិលជិត12ឆ្នាំរបស់ប្រទេសស៊ីរីខណៈដែលប្រជាជននៅទីក្រុងដាម៉ាកុសក៏ដូចជាទីក្រុងប៊ីរូនទ្រីប៉ូលីរបស់ប្រទេសលីបង់បានរត់ចូលទៅក្នុងផ្លូវដែលថ្មើរជើងហើយបានជិះរថយន្តរបស់ពួកគេដើម្បីគេចចេញពីអគាររបស់ពួកគេនៅក្នុងករណីមានការដួលរលំតំបន់ទាំងនេះរងការរំជួយដីខ្លាំងជាប្រចាំទីប្រឹក្សាសន្តិសុខជាតិរបស់សេតាវីមានលោក Jake Sullivan បានរៀបរាប់នៅលើបណ្ដាញសង្គម Twitter ថាសហរដ្ឋអាមេរិកមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីការរំជួយដីនៅក្នុងប្រទេសទូគីនិងស៊េរីហើយកំពុងតាមដានព្រឹត្តិការណ៍យ៉ាងដិតដល់គួរបញ្ជាក់ថាទូគីគឺជាប្រទេសដែលងាយរងគ្រោះរំជួយដីបំផុតនៅលើពិភពលោកមនុស្សច្រើនជាង 17,000 នាក់ត្រូវបានសម្លាប់ក្នុងឆ្នាំ1999នៅពេលដែលការរំជួយដីកម្រិត 7.6 Richter បានវាយប្រហារទីក្រុង Izmir ភាគអាគ្នេយ៍នៃទីក្រុង Istanbul កាលពីឆ្នាំ2011ការរំជួយដីនៅភាគខាងកើតនៃទីក្រុងវ៉ាន់បានសម្លាប់មនុស្សជាង500នាក់